บทดักตรงพระพุทธศาสนาเจียนเยิงแนกันสร้างสนาตรดังฉบังทาพระปนจันทร์ใสตรงเมียนชอบปนรังใสคือเปรียงเรียงสมัยแจงพรำมวยปวงใส่เจงปีเปรียงกายตรงรองเรื่องรัทีรงเพราะสาบวชเวียชพันกายชาติชายลอเตียงพรำมวยปัวสรองลอสาวเพียงก่อมนาในเปรียงเรียงสมัยกาได้บารมีในเปรียงเพียงกวีเพื่อเตียนนัดเมียนรอยเรียกาได้ในเชียเปรียงโปทิ้งสันเรียนสมัยปอกเขียวนุ่งนากาเชียเนตราตรงดอยจันกันเพื่อเตียนดอนเปลี่ยนบันการเนเชียกสันเนียมใส่พิงเรียงเรียนสมัยปอเลืองเพลือทลากาได้ตรงอาใส่ไผ่เปิดเมียงบัดปุตตรุงพลือเอาเพียประอันเจียงเมียตรงไว้บันดันเรียนสมัยกระหอมนงนากาได้เมียดาโปคำสลัมปันบ่ต้มสุปโดจีวันการไปดองบัดเพื่อนำเมียดาเรียสมัยปอสอสันสานกาเจียปราบานเวสันดอกสันตราอ้อยเตียนดำไรสอสอเพียดอกเปรียมปรารถนายองโปธิเยียนเรียสมัยปอโดยเจิงห้องกาเมียดาตรงอย่าจำยกมันวิจิตทออาสัยกลวนปราณเอายังสามัญสีปโดจีวันเรียสมัยปอบเล็กปนรีกาเจียต้นสายมอสอมบันดันอ้อยเตียนใส่เฉียมจีวันดานเปรียมปันถาอ่อนอาหารเรียนสมัยเขียวเลืองกรองหอมสะห้องสมานปลอมพลือเพลงอ่องจ้าเตยเจียประมวยปรอกาแต่งจางโกมาโจจำตรงเอ่ยอายุสังขาปริเนเปียนองเปรียตรงเยียนเมียนได้เจียงซ้อมได้ปรำเปรียอานนทารอแต่งได้จังบ่ตื่นนาตื่บานได้ซาอ้อมหรือใสต่างทากนจากกรอมเกลียหายมเนียลานอนเอ้ยเมียนมอมไอโดยเราแต่งจังอ้อมหรือใสวอสาชนำทำไมแป้นสัมหายกลายเปรียอานอนตรงเจงพันปีเปรียสัมปนมันอยู่ลายกลายปัตตาหาดไงตรองหายเมียมันก่อนตายก็สร้างสนาชนะมาสังแค่เมียไงอาติดเป็นบารมีเป็นไงโนนา
ព្រះអង្គទ្រង់ដែលយុសង្ខារចំពោះមុខមេគ្រានោឯងនៅនាបាវាឡើងចានដីក្បែរវេសាល័យក្រៅកំផែងក៏ក្រាកធរណីក្រំកន្លែងក៏លន់ខ្វាន់ខ្វែងតអាកាំងក្រោយមកភិក្ខុជាប់ជុំគ្នាអង្គព្រះភគវាទ្រង់បានត្រាងសំដែងគាថាអង្គចាណាំងរំលឹកយ៉ាងច្បាស់ត្រាងអវាទទ្រង់បានត្រាថាសង្ខារទាំងឡាយតែងតែអន្តរាយវិនាសខូចខាតចូលអ្នកទាំងឡាយកុំបីប្រមាទប្រាំងប្រែងសង្វាតឲ្យសម្រេចការភាយដីដែលស្មូនឆ្នាំងដុតដំដោយដីតូចក្ដីធំក្ដីឆៅឆ្អានយ៉ាងណាចង់ក្រោយរមែងតែងមានកិរិយាបែកធ្លាយធម្មតានេះជាការពិតយ៉ាងណាជីវិនសំសាននាងក៏ក្មេងចាមមានក្រពីឬបណ្ឌិតចង់ក្រោយរមែងតែងតែស្លាប់ពិតបានបងជីវិនក៏យ៉ាងនោះដែរជីវិតថាកូនមានប្រមាណតិចក៏រំពៀមពេញអិនកេញកែប្រែពីថ្ងៃនេះទៅនៅត្រឹម3ខែតថាគតត្រូវតែបរិនិព្វាន3ខែកន្លងយ៉ាងរហ័ងសានសងស្ដាយណាំព្រះទ្រង់ញាណវេលាចិនភ្លឺត្រង់ចូលឈានហើយចូលនិព្វានកណ្ដាលព្រៃក្នុងខែពិសាថ្ងៃអង្គារឆ្នាំម្សាញ់វេលាចុងរាត្រីថ្ងៃ15កានពេញបរមីបរិសានប្រស្រីជុំត្រៀមត្រាទីត្រង់និព្វាននៅតាំងនៅក្បែរផ្លូវទៅក្រុងកុសិនារារាំងភ្នំមួយគូសាលប្រឹក្សាមានទាំងសេលានៅចន្លង់កុំថាឡាយមនុស្សសោយសងការសូមបីទេវតាស្ថានទាំងអង្គយំសោកបងប្រានស្ដាយស្រណងលន់ក៏ក្រាកអង្គភំផែនដីទីត្រង់និព្វាននងអីលើមានស្ដុំតាំងនៅល្អប្រំប្រៃសំក៏ទីដែលព្រះចិនស្រីនិព្វានលើដីកុសិនារាក្នុងស្ដុំមានបដិមាថ្មក៏សាងយ៉ាងល្អគួរជ្រះថ្លា
តំណាងព្រះសំព្រះសាសនាស្ដោកស្ដឹងកាយាសែនាសូអ្នកទៅដើរពេញចិនដិនជាប់ឃើញដូចព្រះសំនៅច្រងអូមានស្បង់ជ័យវរថ្វាយផ្លាំងបដូរទាំងនេត្រាហោនឹងព្រះអង្គនឹងហានដូចជានៅថ្មីថ្មីនឹងព្រះចិនស្រីប្រស្រោចស្រង់នឹងដើរព្រះធម៌ល្អពុរផងនឹកទាំងព្រះសង្ឃអង្គសាវងចាំតាំងអំពីថ្ងៃនេះទៅសូមដើរតាមផ្លូវព្រះអរិយក្រមលំព្រះធម៌ដល់ត្រជាងផុនពីអន្ទាំងនៃពួមាសូមឲ្យអ្នកបានសូនស្ដាប់ប្រវត្តិសាសម្ព្រះភគវីបានសង់ចម្រើនក្រុមគ្នាកំបីឃ្លាតឃ្លាគ្រាណាឡើយពណ៌ខៀវស្កាឆ្កៀព្រះនេត្រាឲ្យអនព្រានាកាជាស្ដេចនាមស្រីភិងរាចង់សម្រាញ់ឲ្យបានសារពេញសាសនាចាពណ៌លឿងកាលអាសាញ់ធ្វើមៀងបានលន់អង្គព្រះពុទ្ធបដិមាព្រះអញ្ជាជាងឆ្នៃរញ្ចនាស្រែកសាធុការពេញផែនដីក្រងអមជាពណ៌ឈាមបេះដូងឈាពីដើមទ្រូងដល់គ្មានក្មៃបានពើពណ៌ខំព្រះចាញ់នេះគង់រជីវីជាស្បាយទៅពណ៌សកាលឲ្យដំរីសមង្គលបវមានឆ្អិនឆ្អៅត្រូវរាបណ្ដេញមិនឲ្យនៅព្រមទាំងកូនចៅភរិយាណាហងស្បានលោហាន់ម៉ាំងសាំងអាសាញ់ខ្លួនតាំងដូមេតាកាយ៉ាងវាចាំបរិភោគក្តាជីវិតមេត្តារត់វឹងថ្មីពផ្លេកពុនរាយកាជាតនសាយឲ្យទៀនពុំស្ដាយជីវិតអីលោតចប់ណកភ្លើងពុំថាអ្វីឲ្យជាចំណៃអនព្រាមណាការដែលបានត្រាងជាព្រះពុទ្ធជាកំពូមកុនក្នុងលោកាពណ៌ទាំង6នងសោណាคล้ายមកកើតជាចពនរង្សីពេលនៅក្នុងលោកេសនមនយកពណ៌នេះកន់ជាសែងក្តីហៅតងសាសនាព្រះចិនស្រីពីពេញផែនដីផ្ទៃពុសធាយើងខ្ញុំរាល់គ្នាសូមគោរពវន្ទាចំមកផំតងសាងស្នា
សូមបានមកក៏ឆ្នាំងមេរាសិនត្រូវនានាក្នុងភូមិបីហើយសូមឲ្យខ្ញុំប្រញាប់ដល់ដើរកាត់តាមផ្លូវទៅបរិយជាឋានបរមសុខសួស្តីដោយព្រះបារមីនឹមពីណងហើយសូមឲ្យខ្ញុំប្រញាប់ដល់ដើរកាត់តាមផ្លូវទៅបរិយជាឋានបរមសុខសួស្តីដោយព្រះបារមីនឹមពីណងហើយសូមឲ្យខ្ញុំប្រញាប់ដល់ដើរកាត់តាមផ្លូវទៅបរិយជាឋានបរមសុខសួស្តីដោយព្រះបារមីនឹមពីណងសូមតងជ័យចោបនរាំងសីដែលមានរាស្មីភ្លឺស្រងឡងខៀវលឿងក្រហមព្រមទាំងពណ៌សហងស្បាននឹងពណ៌ដល់ភ្លឺភ្លេងប្រទេតយធំបានស្មាំងស្មាគមចំណុំគ្នាច្រើនណាស់ម៉ែងព្រមយ៉ងរាស្មីព្រះពុនគួត្រេងប្រសាពុនពេងក្រៃកន្លងធ្វើជាសញ្ញាតងជ័យសាសនានៃព្រះសម្ពុនធំចំបងជួយយើងរកគ្នាយកចិនចាំចងនឹងដល់ព្រះអង្គជាអង្គម្ចាស់តួជាផ្សេងគ្នាក៏ត្រូវដឹងថាសសង្ឃតែជាពុទ្ធសាសនាត្រូវមានសាមគ្គីទាំងក្មេងទាំងចាស់ប្រឹងប្រែងឲ្យណាំក្រុមគ្នាយើងសាសនាពុទ្ធកំខាងខ្ពស់ផនរងរឿងវិសន្នថ្លៃថ្លាហើយមានជ័យចោមផ្សាយពេញលោកាដល់ចនជ្រះថ្លារំច្រើនលៀនមានចានស្នេហាគោរពបូជាចំពោះព្រះធម៌ដ៏កល្យានទាំងមនោទេវតាស្នេហាក្រុមប្រាណប្រាថ្នាចង់បានសេចក្តីសុខយើងខាំរាំងជាតិនាំគ្នាក្មេងគ្មានកាន់ធននឹងបានផុតតុងរួមសាមគ្គីពីនេះទៅមកជាយើងបានសង់ខ្សែមខ្សានត្រានព្រម
เปรียงปรอปรันกันทอสจรันปวดเตอกันทานดำเปียนเจียตีพอนตรงบ้านส่องแสมสานเจียนเยิงดังบ้านซอยสงครามเจียนเยิงดังบ้านซอยสงครามเจียนเยิงดังบ้านซอยสงคราม